ត្រង់កំពុងចូលខ្លួនជួយឈឺឆ្អែលនៅក្នុងសង្គ្រាមអ៊ុយក្រែនដែលបានផ្ដោតដ្រូនឲ្យរុស្ស៊ីនៅក្នុងសង្គ្រាមអ៊ុយក្រែនតូបរុស្ស៊ីបានបង្កើនការវាយប្រហារដោយដ្រូននៅលើទីតាំងយុទ្ធសាស្ត្ររួមទាំងអាគាររស់នៅរបស់ប្រជាជននៅសឹងគ្រប់ទីតំបន់ នៅក្នុងព្រឹត្តិការណ៍ចាន់ទី7ទុលាការវាយប្រហារដោយដ្រូននៅលើទីក្រុងគៀវបានបណ្ដាលឲ្យស្លាប់មនុស្សយ៉ាងតិច8នាក់អ្វីដែលជាការកត់សម្គាល់ដ្រូនដែលតបរុស្ស៊ីបានប្រើមិនមែនជាដ្រូនរបស់រុស្ស៊ីទេតែជាដ្រូនរបស់ប្រទេសអ៊ុយក្រែនក៏បានប្រើដ្រូនដែរតែជាដ្រូនរបស់ប្រទេសទូគីហេតុអ្វីបានជារុស្ស៊ីត្រូវការដ្រូនរបស់អ៊ុយក្រែននឹងថាតើអ៊ុយក្រែនមិនមែនកំពុងលូកដៃចូលទៅក្នុងសង្គ្រាមរុស្ស៊ីឈ
ដែលមានការប្រើប្រាស់ដ្រូនដែលមានលក្ខណៈជាដ្រូនរបស់ប្រទេសរុស្ស៊ីក៏ប៉ុន្តែដ្រូនដែលភាគីចំនួនទាំងពីរបានប្រើមិនមែនជាដ្រូនផលិតដោយខ្លួនឯងទេឬនិយាយស្រួលយល់ជាដ្រូនរបស់ប្រទេសផ្សេង នៅម្ខាងអ៊ុយក្រែនបានប្រើដ្រូនរបស់ប្រទេសទួរគីឈ្មោះបៃរ៉ាក់តាហើយនៅម្ខាងទៀតរុស្ស៊ីបានប្រើដ្រូនរបស់ប្រទេសអ៊ីរ៉ង់ឈ្មោះសាហេត136ដ្រូនអ៊ីរ៉ង់សាហេត136នេះត្រូវបានគេហៅជាដ្រូនអាតាឃីតដែលមានទំហំធំល្មមនិងផលិតឡើងក្នុងតម្លៃទាបគេត្រូវបញ្ចូលទៅនៅនៃ GPS ទៅក្នុងដ្រូនសាហេត136នេះជាមុនសិនដើម្បីអាចឲ្យវាធ្លាក់ចំផ្ទាំងស៊ីប ដែលគេចង់បានយោងតាមអាមេរិកអ៊ីរ៉ង់បានបញ្ជូនឲ្យទាហានរុស្ស៊ីនៅដ្រូនសាហេត136ជាច្រើនរយគ្រឿងនារដូវក្តៅកន្លងទៅគួរបញ្ជាក់ថានេះមិនមែនជាលើកទី1ទេដែលដ្រូនអ៊ីរ៉ង់ប្រភេទនេះត្រូវបានប្រើនៅបរទេសក្នុងខែកញ្ញាឆ្នាំ2019មានការប្រើដ្រូនអ៊ីរ៉ង់សាហេត136វាយប្រហារលើទីតាំងប្រេងរបស់ប្រទេសអារ៉ាប៊ីសាអូឌីត ហើយកាលពីខែមករាកន្លងទៅថ្មីៗដ្រូនដូចគ្នានេះត្រូវបានប្រើវាយប្រហារលើទឹកដីអេមីរ៉ាត់អារ៉ាប់រួមការវាយប្រហារកាលនោះត្រូវបានគេទម្លាក់ការទទួលខុសត្រូវលើក្រុមឧទ្យានហ៊ូទីក្នុងប្រទេសយេម៉ែនតែអ៊ីរ៉ង់ក៏មានចំណែកនៅក្នុងការវាយប្រហារនោះដែរឥឡូវនេះដ្រូនអ៊ីរ៉ង់សាហេត136បានឆ្លងចូលដល់ទឹកដីអ៊ុយក្រែនដែលទាហានរុស្ស៊ីប្រើដើម្បីវាយប្រហារលើផ្ទាំងស៊ីបយុទ្ធសាស្ត្រនិងផ្ទាំងស៊ីបស៊
ដែលមានចំនួនដូចគ្នានេះនៅថ្ងៃបន្ទាប់ពីដប់មួយតុល្លាតែគេមិនអាចផ្ទៀងផ្ទាត់តួលេខនេះបានទេគួរបញ្ជាក់ថា ការប្រើដ្រូនមានប្រសិទ្ធភាពនៅពេលណាដែលគូប្រឆាំងគ្មានលទ្ធភាពដើម្បីការពារខ្លួនឬតបតវិញរហូតមកដល់ពេលនេះអ៊ុយក្រែនបានព្យាយាមបាញ់កំទេចដ្រូនអ៊ីរ៉ង់សាហេត 136ដោយប្រើប្រព័ន្ធបញ្ញុនហោះចល័តនៅពេលថ្ងៃឬមួយក៏ប្រព័ន្ធដែលមានបំពាក់រ៉ាដាសម្រាប់ប្រើនៅពេលយប់តែនៅពេលខាងមុខ ការបំពាក់ប្រព័ន្ធប្រឆាំងដ្រូនជារឿងមួយចាំបាច់សម្រាប់អ៊ុយក្រែនក៏ដូចជាប្រទេសមួយចំនួនព្រោះចាប់ពីពេលនេះតទៅនឹងជាងពេលណាណាទាំងអស់ដ្រូនបានខ្លាចជាអាវុធថ្មីនៅលើសមរភូមិសង្គ្រាមសម្រាប់រុស្ស៊ីនិយាយដោយឡែកការប្រើដ្រូនរបស់អ៊ីរ៉ង់ឬរបស់អ្នកផ្សេងនៅលើសមរភូមិសង្គ្រាមអ៊ុយក្រែនបានធ្វើឲ្យខ្លួនអាចសន្សំសំចៃការប្រើគ្រាប់មីស៊ីលដែលមួយគ្រាប់មួយគ្រាប់មានតម្លៃពី1លាន500,000ដុល
ี้บานบังฮันจังในปีจำหน่อยจำหน่อยตีมวยการลูกได้กันแต่เชื่อระบอบอิรังในขนมสังเกตมวยนี่หนึ่งจำหน่อยตีปีเพียบอันระบอบรูซีได้ขนมเนียมเชียประเทศฮามนาโยเทียมันเนี่ยหนึ่งเชียประเทศเปิดอาวุธมวยขนมโลกใบเฉียงเนี่ยรกตะโรนระบอบอิรังแต่วิ่งในขนมจำหน่อยตีปีตะบานกรมเนี่ยจุ่มเนียนเมื่อคืนข้อขอเขียเนี่ยคลาบมันเลือกล้างผีเพียบตุนเซาอินในราชนาสมปองอุตสาหกรรมอวตรซีหนึ่งปัญหาทนเทียนมนุษย์จำไหนเนี่ยคลาเทียบบานมาเจาะท่ารุซีมันเมียนกลุ่มร้องผลิตโดรนอัตเทียบจำไงช่างไงด้วยโดรนเอรองสาเหตุมารอยสามสับประมวยตีโดรนไดรุซีบานผลิตชราอ้นเกี่ยวโดรนจำไงจิตได้อาจหอกตรำใส่สับกิโลไม่ปนนอ
ដោយឡែករឿងអ៊ីរ៉ង់បានលូកដៃគាំទ្ររុស្ស៊ីនៅក្នុងសង្គ្រាមអ៊ុយក្រែនដោយប្រយោលឬដោយផ្ទាល់ហាក់មិនមែនជារឿងភ្ញាក់ផ្អើលទេមិនភ្ញាក់ផ្អើលព្រោះអ៊ីរ៉ង់និងរុស្ស៊ីធ្លាប់បានសហការគ្នានៅលើសមរភូមិសង្គ្រាមនៅក្នុងប្រទេសផ្សេង ជាក់ស្ដែងចាប់ពីខែមិនិនាឆ្នាំ2016អ៊ីរ៉ង់និងរុស្ស៊ីបានរួមដៃគ្នាដើម្បីជួយប្រធានាធិបតីស៊ីរីអាសាតក្នុងការកម្ចាត់ពួកប្រឆាំងទាំងអស់ដោយមិនរើសមុខនៅស៊ីរីគឺនៅលើសមរភូមិសង្គ្រាមស៊ីរីដដានីឯងដែលអ៊ីរ៉ង់បានបញ្ជូនកម្លាំងទ័ពទៅចូលរួមជាមួយកម្លាំងទ័ពគ្រប់គ្រងអ៊ីរ៉ង់មកពីប្រទេសលីបង់និងអ៊ីរ៉ាក់ដើម្បីជួយគ្រប់គ្រងទ័ពរបស់ប្រធានាធិបតីស៊ីរីអាសាត នេះដោយមិនយាយពីដ្រូនសាហេត136ដែលអ៊ីរ៉ង់បានប្រើនៅស៊ីរីនិងបានប្រើដើម្បីវាយប្រហារលើពួកប្រឆាំងគូរីស្ថានរហូតដល់ទឹកដីអ៊ីរ៉ាក់ទេឥឡូវនេះដ្រូនអ៊ីរ៉ង់សាហេត136ដដែលនេះកំពុងត្រូវបានរុស្ស៊ីប្រើសម្រាប់ប្រជាជនអ៊ុយក្រែនសឹងរាល់ថ្ងៃ ពិតណាស់អ៊ីរ៉ង់មិនបានចូលរួមដោយផ្ទាល់នៅក្នុងសង្គ្រាមអ៊ុយក្រែនដោយសង្គ្រាមស៊ីរីទេ តែការដែលអ៊ីរ៉ង់អុយដ្រូនឬលក់ដ្រូនឲ្យរុស្ស៊ីជាសក្ខីកម្មបញ្ជាក់ថាតិចឬច្រើនដោយផ្ទាល់ឬដោយប្រយោលអ៊ីរ៉ង់មិនអនុញ្ញាតថាខ្លួនគ្មានចំណែកនៅក្នុងសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនពេលនេះទេ